បាទនេះគឺជាឧបករណ៍សម្រាប់ប្រើប្រាស់នៅការកំណត់ម៉ោងបើកនិងម៉ោងបិទរបស់អគ្គិសនីដែលយើងប្រើប្រាស់ប្រចាំថ្ងៃនេះគឺជារន្ធសម្រាប់យើងតខ្សែហើយភ្លើងអាពីរនេះរន្ធពីរនេះសម្រាប់ភ្លើងចូលអាពីរនេះសម្រាប់ភ្លើងចេញទីដំបូងយើងមុននឹងប្រើប្រាស់យើងត្រូវកំណត់ម៉ោងឲ្យត្រឹមត្រូវទៅតាមម៉ោងសកលដែលយើងប្រើរាល់ថ្ងៃចិត្តតិចមកមើលនេះដំបូងយើងត្រូវកំសរេម៉ោងឲ្យត្រូវសិនដំបូងយើងចុចប៊ូតុងអូខ្លកឲ្យជាប់ចុចនេះប៊ូតុងអូខ្លកឲ្យជាប់បន្ទាប់មកយើងចុចប៊ូតុងហួរដើម្បីសរេម៉ោងឥឡូវនេះម៉ោង20 5និង10នាទីចឹងគេប៊ូតុងហួរទៅដើម្បីចុចសរេម៉ោងសិនម៉ោង20ទៅវាត្រូវនឹងម៉ោង8យប់អញ្ចឹងយើងម៉ោង8យប់យើងដាក់ម៉ោង20បានវាត្រឹមត្រូវនេះ20ហើយប៊ូតុងមីនុតនេះយើងសរេនាទីនេះសរេនាទីទៅ10នាទីម៉ោង20 10នាទីនេះការស្រាច់ម៉ោងបន្ទាប់មកយើងសរេថ្ងៃមានថ្ងៃច័ន្ទគេពុទ្ធពហុសុខសៅនេះអក្សរចិននេះសោចិននេះវាបង្ហាញថាថ្ងៃនេះជាថ្ងៃច័ន្ទថ្ងៃច័ន្ទអញ្ចឹងសម្រាប់ថ្ងៃនេះជាថ្ងៃអាទិត្យអញ្ចឹងយើងត្រូវសេរីត្រូវថ្ងៃអាទិត្យទៅដើម្បីងាយស្រួលក្នុងការប្រើប្រាស់កំណត់ម៉ោងព្រោះថាឧបករណ៍នេះវាអាចកំណត់ម៉ោងតាមថ្ងៃបានទៀតអញ្ចឹងថ្ងៃណាយើងចង់ឲ្យបើកបិទក៏បានថ្ងៃណាឲ្យបិទបើកក៏បានដែរអញ្ចឹងដំបូងយើងចុចប៊ូតុង clockដូចគ្នាចុចជាប់ទៅទៅមកចុចតុងវិកនេះចុចទៅអង្គាពុទ្ធហោះសោកដៅដិតអូខេរីរលនេះសម្រាប់ម៉ោងបន្ទាប់មកយើងស្រេនៅម៉ោងបើកហើយនៅម៉ោងបិទដំបូងយើងចុចប៊ូតុងធីមើមួយមកហើយសូមបញ្ជាក់ថាឧបករណ៍នេះវាអាចប្រើប្រាស់បានបិទបើកបានរហូតដល់ដល់20ដងអញ្ចឹងនេះលេខ1នេះបញ្ជាក់ថាលើកទី1ដែលយើងសេរីម៉ោងបើកហើយនឹងបិទអញ្ចឹងអក្សរចិននេះបានន័យថាម៉ោងបើកអញ្ចឹងដំបូងយើងចុចអសរហ្នឹងឲ្យវាអសរហ្នឹងឲ្យវានៅចំអសរនេះឥឡូវវានៅចំនេះហើយយើងចុចចំអសរនេះអញ្ចឹងយើងចុចប៊ូតុងអូតូមេនយូនេះវាមកនេះនេះបានន័យថាយើងសេរីចំមកបើកចំមកបើកបន្ទាប់មកយើងចុចសេរីម៉ោងសេរីម៉ោងយើងចុចប៊ូតុងហួរនេះទៅហើយវាលោតទៅអរឧទាហរណ៍យើងដាក់នៅម៉ោង5ព្រឹកអញ្ចឹងយើងចុចលេខ5ទៅ5ទៅទៅហើយសូមបញ្ជាក់ថាការបើកនេះវាមានតាមថ្ងៃនេះជួរខាងលើនេះមានច័ន្ទគីពុទ្ធពហុសុខសាទិត្យនេះបានន័យថាបើករាល់ថ្ងៃប
ើករាល់ថ្ងៃអញ្ចឹងវាឲ្យតែម៉ោង5ព្រឹកគឺវាបើកនៃថ្ងៃច័ន្ទគេពុទ្ធភោសុខសៅប៉ុន្តែបើចឹងតែយើងចង់ដាក់តាមថ្ងៃយើងចិច្ចបន្តវិកវិកទៅនេះមានថ្ងៃនេះថ្ងៃច័ន្ទគេពុទ្ធភោសុខសៅទៅទាំងទៅតាមយើងចិច្ចមើលទៅចង់ដាក់ថ្ងៃណាឆ្លាញ់ដាក់ថ្ងៃណាដាក់ថ្ងៃនោះទៅអញ្ចឹងឥឡូវយើងកំណត់រាល់ថ្ងៃទៅមកយើងចិច្ចឲ្យវាឡើងថ្ងៃទាំងអស់ដូចដើមវិញនេះហើយបន្តមកយើងចរេម៉ោងបាត់ម្ដងចិច្ចប៊ូតុងធីមើដូចគ្នាបន្តមកយើងចុចប៊ូតុងអូតូមេនុដូចគ្នាឲ្យចំអក្សរនេះមកថាបិទចុចទៅទៅនេះបន្តមកយើងដាក់ម៉ោងដាក់ម៉ោង5 30នាទីចុះចុចប៊ូតុងហោដល់លេខ5នេះ5 30នាទីចុចប៊ូតុងមីនុត30នាទីនេះ30ទៅនេះជាការស្រាច់អញ្ចឹងមានន័យថាមានន័យថាវាបើកអានេះយើងចុចរីរោសិនចុចខ្លោចចោលទៅអញ្ចឹងមានន័យថាយើងសេរ៉េននេះម៉ោងបើកនៅម៉ោង5ព្រឹកនេះម៉ោង 5:00 ដល់យើងបិទដល់វាបិទវិញនៅម៉ោង 5:30 នាទីនេះ30នាទីអញ្ចឹងឧបករណ៍នេះយើងកំណត់រួចហើយប៉ុន្តែឧទាហរណ៍ដល់ប៉ះសិនណាជាយើងចង់សារ៉េនឹងម៉ោងសាថ្មីយើងចូលប៊ូតុងធីមើនេះគ្នានេះតុងធីមើនេះតើមកយើងចូលប៊ូតុង reset recall ទៅវានឹង reset អស់ហ្នឹងចូលអស់ហ្នឹងហើយអានឹងប៊ូតុងអានឹងម៉ោងបើកហើយបើម៉ោងបិទយើង reset នេះគ្នាចូលធីមើមួយទៀតទៅយើងចូលប៊ូតុង reset recall នេះគ្នាទៅវាបាត់អស់តើមកយើងសារ៉េឡើងវិញទៅវាជាការស្រាច់នេះសូមអរគុណ